យ៉ាងផ្លិចនឹងកឹកអត់បារម្ភផ្លិចសូមលោកឪពុកនិងអ្នកម្ដាយលោកអ្នកម្ដាយកុំយកតខ្ញុំកុំយកតខ្ញុំតទៅទៀតតទៅទៀតកូនសូមសម្រួមកូនសូមសម្រួមរងវាព្រមមិនឲ្យឃ្លៀតរងវាព្រមមិនឲ្យឃ្លៀតសូមជួបមេត្តាបៃតាទៀតសូមជួបមេត្តាបៃតាទៀតគ្រប់គ្រប់ជាតិតឡគ្រប់គ្រប់ជាតិតឡបាយគុំម្ដងបាទចាំថាតាខ្ញុំជាលើកទី2កម្មណាដែលកូនចៅធ្វើកម្មណាដែលកូនចៅធ្វើអាក្រក់លើមេត្តាបៃតាពិតក្រក់លើមេត្តាបៃតាពិតដោយកាយវាចាចិត្តដោយកាយវាចាចិត្តភ្លេចនឹកកឹតអត់បារម្ភភ្លេចនឹកកឹតអត់បារម្ភសូមមេត្តានឹងបៃតាសូមមេត្តានឹងបៃតាយកតខ្ញុំកុំយកតខ្ញុំតទៅទៀតតទៅទៀតកូនសូមសម្រួមកូនសូមសម្រួមរងវាព្រមមិនឲ្យឃ្លៀនរងវាព្រមមិនឲ្យឃ្លៀនសូមជួបមេត្តាបៃតាទៀតសូមជួបមេត្តាបៃតាទៀតគ្រប់គ្រប់ជាតិតវងដល់ថ្មីតវងជាគម្រប់2ដងដល់បីដងទៀតកម្មណាដែលកូនចៅធ្វើកម្មណាដែលកូនចៅធ្វើអាក្រក់លើមេត្តាបៃតាពិនអាក្រក់លើមេត្តាបៃតាពិនដោយកាយវាចាចិត្តដោយកាយវាចាចិត្តភ្លេចនឹកកឹតអត់បារម្ភភ្លេចនឹកកឹតអត់បារម្ភសូមមេត្តានឹងបៃតាសូមមេត្តានឹងបៃតាយកតខ្ញុំកុំយកតខ្ញុំតទៅទៀតតទៅទៀតកូនចៅសូមសម្រួមកូនចៅសូមសម្រួមរងវាព្រមមិនឲ្យឃ្លៀនរងវាព្រមមិនឲ្យឃ្លៀនសូមជួបមេត្តាបៃតាទៀតសូមជួបមេត្តានឹងបៃតាទៀតគ្រប់គ្រប់ជាតិតវគ្រប់គ្រប់ជាតិតវអសូមលោកពុកអ្នកម្ដាយមានការទៅគ្រូទេទៀតបាទអាចមកនេះមកដល់ទីអង្គមកដែរមានការគ្រប់តរបស់ទីនេះបាទតើអាចគ្រប់កូនទីនេះបាទសំរេចគោលបាទមានតែអាចទៅផ្សេងមកសិនទៅចាំឲ្យគាត់រៀបរាប់រៀបសម្បត្តិទៅមកសិនចាំឲ្យគាត់អាចមករៀបរាប់ក្រោយទៅកាន់ទៅសពពុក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 
មិនយកទុកមិនយកទួយទេណាឲ្យកូនចៅនឹងរស់នៅស្អីបានទុកទុកទុកឲ្យទេតាមមិនទៀតឪពុកសូមឲ្យតែកូនសូមឲ្យកូនសុខសប្បាយទៅអរគុណអរគុណសាធុអាឡៃបន្តពីលោកអភិជនគាត់លោកឪពុកអ្នកម្ដាយលោកបានបរិយាយដោយចិត្តវិចិត្រមកថាអភ័យទោសដល់កូនចៅប្រុសស្រីហើយរៀបគ្នានេះដើម្បីជាការសង្វេនិងរកបានគុណឧបការៈដល់ឪពុកអ្នកម្ដាយសូមបងប្អូនស្រីមានសម្លេងតាមទីរកឧបករណ៍ស្នេហ៍ទៅរួចថាទឹកធ្វើនៅបត់ស្មោតដើម្បីឲ្យកូនកើតកើតនៅសេចក្តីសង្វេទៅក្នុងចិត្តទីដល់ពីគុណឪពុកម្ដាយនោះតទៅទៀតតែបើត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 ើyou
ការគោរពទៅគុណឪពុកម្ដាយចំពោះព្រះនេះអរចូលព្រះអង្គកាយថ្វាយបង្គំលើនៅគ្រឿងតាមអាចំណៃព្រះបពៃស្ដាប់ពលថាកន្លែងនេះជូនលោកឪពុកអ្នកម្ដាយជាកិច្ចតបគុណក្នុងវេលាគ្រានេះតែម្ដងទៅណាសូមថ្វាយបង្គំបៃតងលើតើកណ្ដាប់ព្រះអង្គចិត្តឲ្យល្អបរិសុទ្ធបាទបានកុំបីដងលើកជូនឲ្យស្រស់ស្អាតព្រះបងចាអត់ទឹកកុំណាទឹកកុំលើតែកុំកូនចៅមកជំនៀតជំនៀតខ្លះមកទៀតណាអឺឯងដាក់ខាងក្រោយតោងនេះក៏ពុកអោនចិត្តព្រះអរទីណាក៏ត្រេកអរទាំងអស់គ្នាពតកសលអាការគ្រប់ទឹកកុំនេះទឹកជូនកាត់សិនទៅកាត់ហើយនៅតែសុភ័ក្រព្រមគ្នាថ្ងៃណាតែនៅមុខអញ្ញាមញ្ញាធ្វើបន់មុខស្រស់ហ្នឹងគេថាល្អណាស់កើតតបច្ចុប្បន្នអនាគតកើតមកស្អាតតាំងពីតូចមកតែម្ដងដល់ដៃចាស់កុំធ្វើមុខជូរណាធ្វើមុខបាយអញ្ញាមញ្ញាអញ្ញាមញ្ញាចាំបានល្អ2 3ទៅស្ពេសបានទេណាបានចាំរីកម្លាំងទៅមកចាំមកអានេះមានតែកម្មាតុងចាអត់ទេនៅបើចង់ឲ្យសោះសួតបត់កូនសុំកម្មាតុងបត់ទៀតចាំតែចាំប្រណិចោអពុកម្ដាយចុងក្រោយបែកកូនបាទនេះឲ្យពោឲ្យលឺឡើងមកចាមិនអបចាធំឲ្យពោកូនមកពេលនេះមានតែពោអពុកម្ដាយនេះស្មើនឹងពោព្រះបានបច្ចាឲ្យពោបើមកពីមកមិនស្មើនឹងពួតប្រាំបាត់បងប្អូនកំពុងណាប់ដែរទេប្រកតតែយើងបង្កើតបានផ្ដល់កំណើតបានបងនេះជាបងថ្លៃពិសេសណាស់ចាប់ណាបាទចាប់សូមឲ្យសូមកំណើតទៅអំពីអ្នកស្មូតបាទបងប្អូនទៀតចា៎បាទសូមចែកចា៎ចាអញ្ចឹងកូនប្រុសស្រីទាំងអស់សូមលើកដៃប្រណម្យដើម្បីតាំងចិត្តចាខ្មាតោចំពោះក៏តាមពីយើងចូលចាប់តែរហូតដែលយើងមានវ័យប្រព័ន្ធដែរអញ្ចឹងមកតូនមកធំសម្ដីធំស្រាលចាអញ្ចឹងបានធ្វើកងខែនេះយើងសូមខ្មាតោចំពោះក៏ទាំងអស់គ្នាតាក់ចិត្តទាំងអស់គ្នាទៅណាអនុមោទនាកូនសូមអរីឯចិត្ត
យាទាំងស្រងគ្មានបានយល់ហើយមិនក៏ប៉ុនតំចិត្តមួមើមិនបានដឹងយល់ហើយហាចំមរតបតែពេលនេះកូនស្វាងចាញ់កូនដឹងកិនរីការច្រើនហើយដឹងក៏កូនតំលោកម៉ែឪក៏បបិនព្រះម៉ែមានកូនធ្ងន់សោមលោកអត់ធន់ដល់កូនណាអង្គលប្រងអង្គដូចញាតនៅតសាដល់មានបាតកាតជុំឡើងបងឡើងសាក់ឡើងបងឡើងសាក់យុវេម្ដងទៀតតើព្រោះមិនបាសម្ដងទៀតលោកម្ដាយកូនតិចប្រជុំរោស៊ីចិត្តមានចិត្តបានសក់សម្រាលសាធុសាធុសាធុ
Thank you.